ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកតាមនៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទមន្ត្រីនគរបាលសាក់5ម្នាក់លួចបៀនស្រីក្មេងហើយមករករឿងវាយប្រពន្ធនៅផ្ទះរហូតជាប់សាច់ស្ត្រីជាភរិយានគរបាលពាក់ស័ក5ម្នាក់បានទម្លាយរូបថតឆាតរបស់ប្តីឆ្លើយឆ្លងស្នេហាជាមួយនឹងស្រីខាងក្រៅព្រមទាំងរូបភាពត្រូវប្តីវាយធ្វើបាបរហូតជាប់សាច់គួរឲ្យអាសូរមិនតែប៉ុណ្ណោះគឺបានបញ្ឈឺប្រពន្ធទៀតថាទៅប្តឹងអាណាប្តឹងទៅខ្លួនមិនខ្វល់ឡើយតាមរយៈករណី Facebook មួយដែលមានឈ្មោះថា Lidona Sau ក៏បានសរសេររៀបរាប់ថាថាមិនចង់និយាយទេខ្មាស់គេស៊ូមិនបង្ហាញខ្ញុំក៏បានទុកឱកាសឲ្យច្រើនពេកហើយដែលទុកចោលរាប់ខែតែខ្ញុំមិនដែលរករឿងសូម្បីតែបន្តិចទាំងខ្ញុំមិនខុសអ្វីសោះមរិតទៅដល់តាំងខ្លួនធ្វើល្អបាយជាទម្លាក់កំហុសមកដល់ប្រពន្ធជាស្រីរងគ្រោះទន់ខ្សោយព្យាយាមនិយាយអាក្រក់ពីប្រពន្ធទាំងតែខ្លួនឯងជាប្តីដែលគ្មានការទទួលខុសត្រូវថែមទាំងជាមនុស្សសាហាវគ្មានសីលធម៌ជាមន្ត្រីរាជការឬជាអ្នកចេះសោះខ្លួនជាពស់វែកបែរជាស្រែកប្រាប់គេថាត្រូវពស់ចឹកដែលធៀបប៉ុតខ្លួនគឺជាក្រពើជាខ្លាជាមនុស្សប្រៃមនុស្សក្បត់ហង្សាអាត្មានិយមសបាយលបែងស្រាស្រីតែប៉ុណ្ណោះប្រោះណាក៏ចេះក៏គេចេះខូចដែរតែគេមិនអន់គំនិតដល់ថ្នាក់ខុសបែរយកល្អតែខ្លួនឯងទេបង្កើត Facebook ជាច្រើនឆាតញែស្រីបង្ខូចកិត្តិយសប្រពន្ធតែនាមជាប្រពន្ធគឺបានត្រឹមតែទ្រាំដល់ស្រីប្តីទេជេទៀតក៏ប្រពន្ធនៅស្ងៀមមិនតបស៊ូទ្រាំគុំតែព្រាត់តែមនុស្សមិនចង់នៅខាត់មិនបានខំទប់លាក់រឿងឲ្យຕົកតែឯងឈឺកាយក្រំចិត្តចង់ក្អួតឈាមស្លាប់យូរហើយក៏មានរូបផុសតាងជាច្រើនតែស្រីខ្លះមិនដឹងអីទេអញ្ចឹងរក្សាមុខឲ្យពេលនេះល្មមដល់ពេលរក្សាកិត្តិយសខ្លួនឯងវិញហើយច្បាប់នៅឯណាចំពោះមនុស្សឈរលើច្បាប់តែបំពានច្បាប់ឬក៏អាងតែខ្លួនជាប៉ូលីសមានបុណ្យស័ក្តិឈរក្នុងជួររាជការមានសិទ្ធិក្បត់ហិង្សានិងហើយប្តឹងបំផ្លើសបំផ្លាញជីវិតស្រីទន់ខ្សោយទៅវិញថែមទាំងគំរាមជាច្រើនរឿងទៀតបើបង្ហាញរូបភាពទាំងនោះលោកបោះពាក្យបញ្ឈឺថែមទៀតថាគុំសង្ឃឹមធ្វើអីលោកបានត្រឹមមានរូបភាពតែប៉ុណ្ណឹងទៅប្តឹងដល់ណាប្តឹងទៅលោកមិនខ្លាចក៏គ្មាននរណាធ្វើអីលោកបានដែរមនុស្សស្រីចង់បែកព្រាត់ចង់បង្ហាញការអាម៉ាស់ជាសាធារណៈនោះទេតែសួរថាស្រីណាទ្រាំបានចំពោះរឿងនេះហើយទោះជាប្រពន្ធស្អាតល្អពូកែយ៉ាងណាក៏ដោយបើមនុស្សប្រុសចង់ក្បត់គឺក្បត់ហើយតើសមជាប្រុសដែរឬទេសមជាមន្ត្រីរាជការមិនចង់ឈ្នះតែក៏មិនចង់ទទួលកំហុសទាំងខ្លួនជាជនរងគ្រោះបើអាចហើយមានយុត្តិធម៌មែនមនុស្សខុសគួរតែត្រូវសុំអភ័យទោសជាសាធារណៈនិងទទួលទោសទៅតាមច្បាប់ប្រទេសនិងអង្គការឬក៏ស្ថាប័នសិទ្ធិស្ត្រីដើម្បីកុំឲ្យស្ត្រីទាំងឡាយរងគ្រោះទៀតស្រីទាំងឡាយគឺបើអ្នកជាខ្ញុំតើឈឺចិត្តដែរឬទេទ្រាំឲ្យគេបំផ្លើសបំផ្លាញកិត្តិយសស្រីទាំងឡាយបើយល់ថាមនុស្សប្រុសបែបនេះល្អក៏ទទួលយកចោះហើយប៉ុនទាំងឡាយគួរបណ្ដោយប្តីឲ្យរាប់មនុស្សប្រុសបែបនេះនោះទេបាទនេះគឺជាការបកស្រាយរបស់ប្រពន្ធដែលជាប្រពន្ធដើមបាទគឺប្រពន្ធរបស់ឧត្តមបាទជាមន្ត្រីសាក់
សៈ 5 ដែលធ្វើបាបវាយប្រពន្ធហើយគំរាមប្រពន្ធទៀតបាទពេលនេះគឺប្រពន្ធបានបង្ហោះសារបង្ហោះជាអក្សរនិងរូបភាពដែលត្រូវប្តីវាយជាប់ច្រើនកន្លែងនោះឲ្យសាធារណជននិងប៉ូលីសនគរបាលនិងមន្ត្រីពាក់ព័ន្ធជួយរកយុត្តិធម៌ជូនគាត់ បានពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុនេះក៏បង្វែររំប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាពិតជាសំណាងណាស់នារីវ័យក្មេងលក់គុយទាវពេលយប់ម្នាក់ត្រូវបានក្រុមលមប់កាមប៉ុនប៉ងចាប់រំលោភនៅឯហាងលក់គុយទាវមួយកន្លែងតែសំណាងល្អត្រូវបានចុចចុចបាទ ប្រទេសថៃក្នុងករណីមានរឿងអាស្រូវក្នុងប្រព័ន្ធអ៊ីនធឺណិតពីនារីវ័យក្មេងរូបនេះត្រូវបានមនុស្សមួយក្រុមប៉ុនប៉ងចាប់រំលោភនៅឯហាងលក់គុយទាវមួយកន្លែងដែលស្ថិតនៅក្នុងប្រទេសថៃករណីនេះបានកើតឡើងកាលពីយប់ថ្ងៃទី 27 ខែកុម្ភៈឆ្នាំ 2019 នៅតាមផ្លូវកាច់ជ្រុងតាមបណ្ដោយផ្លូវក្នុងហាងលក់គុយទាវនាពេលរាត្រី បើតាមការរៀបរាប់ពីនារីរងគ្រោះបានប្រាប់សមត្ថកិច្ចនិងអ្នកភូមិពីហេតុការណ៍ដែលបានកើតឡើងនៅហាងលក់គុយទាវរបស់នាងថាមុនពេលកើតហេតុគឺមានមនុស្សមួយក្រុមបានមកញ៉ាំគុយទាវនៅឯហាងរបស់នាងហើយសភាពខ្លួនប្រាណបរោះទាំងនេះហាក់បីដូចជាមានជាតិស្រវឹងក្នុងខ្លួនហើយបានស្រែកឲ្យនាងដាក់គុយទាវ ហើយបាននិយាយលេបខាយទៅកាន់នារីរងគ្រោះរូបនេះមួយស្ទុះក្រោយមកបុរសទាំងនេះក៏បានគំរាមនិងចង់ប៉ុនប៉ងរំលោភតែត្រូវបាននាងស្រែកឲ្យអ្នកជិតខាងមកជួយព្រមទាំងសមត្ថកិច្ចឲ្យជួយទើបក្រុមអ្នកភូមិបានចេញមកជួយព្រមទាំងមានសមត្ថកិច្ចទៀតផងពេលនោះក្រុមជនល្បប់កាមទាំងនោះក៏បាននាំគ្នារត់គេចខ្លួនបាត់ទៅ នេះជាសំណាងណាស់ដែលមានអ្នកភូមិនិងមានសមត្ថកិច្ចមកជួយតាន់បើមិនដូច្នេះទេនារីរូបនេះនឹងត្រូវចាប់បាត់ទៅហើយបាទនេះគឺហេតុការណ៍នៅក្នុងប្រទេសថៃបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុនេះក៏បង្វែររំប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ បាទព័ត៌មានទី3គឺមានចំណងជើងថាខ្លោចចិត្តក្រោយបានដឹងថាក្មេងស្រីអាយុ 13 ខែត្រូវពូផ្ទុកមេរោគអេដចាប់រំលោភទាំងកំរោលកាលពីពេលថ្មីៗនេះមានករណី Facebook របស់អ្នកស្រីមុំសូម៉ាលីជាស្ថាបនិកអង្គការ AFSIP បានរៀបរាប់ទាំងចិត្តអាណិតក្មេងតូចម្នាក់ស្ទើរតែខ្លោចចិត្ត ក្រោយដឹងថាកាលនាងនៅអាយុ 13 ខែត្រូវបានបុរសចំណាស់ម្នាក់មានផ្ទុកមេរោគអេដចាប់រំលោភទាំងកំរោលរហូតមកដល់ពេលនេះទោះបីជានាងតូចមានអាយុ 2 ឆ្នាំហើយក្តីគឺនៅតែមានបញ្ហាស្មារតីភ័យខ្លាចដកជាប់នៅក្នុងចិត្តឃើញគ្រប់សកម្មភាពធ្វើឲ្យនាងមានការឈឺចាប់ក្រពេល គាត់បានសរសេររៀបរាប់ថាជើងតែងតែគិតថាក្មេងតូចមិនដឹងអីហេតុអ្វីថាដឹងពេលនាងឈឺចាប់នាងយំរកម៉ែម៉ែអើយម៉ែនៅទីណាបងប្អូនធ្លាប់ដឹងធ្លាប់បានទៅលេងមណ្ឌលស្គាល់នាងតូចអាយុ 2 ខួបនេះច្បាស់ណាស់នាងត្រូវបានពូកើតមេរោគអេដរំលោភតាំងពីអាយុបាន 13 ខែមកម្ល៉េះ តែសំណាងមាននាងបានទទួលការព្យាបាលការពារឆ្លងមេរោគអេដតាន់ដែលធ្វើឲ្យនាងមិនបានឆ្លងតែការឈឺចាប់ភ័យខ្លាចពីការរំលោភដោយកំរោលនោះនៅតែតាមឡងនាងគ្រប់ថ្ងៃគ្រប់យប់បងប្អូនគិតមើលទៅគឺនាងរស់នៅដល់ការឈឺចាប់មួយជីវិត បើសិនជានាងតូចជាកូនបងប្អូនវិញតើខ្លោចផ្សាដែរឬទេក្មេងរងគ្រោះរាល់ថ្ងៃតើជាកំហុសនាងឬសូមមេត្តាចោះបើមិនបានជួយនាងកុំបន្ថែមបាបតើបងប្អូននៅគ្រប់ត្រួត
អះអភាសទៀតដែរឬទេបាទនេះគឺក្មេងស្រីម្នាក់ដែលមានអាយុ2ខួបដែលត្រូវពូដែលមានផ្ទុកមេរោគអេដចាប់រំលោភតាំងពីអាយុ18ខែបាទគឺគាត់នៅតែយំភ័យខ្លាចនៅរូបភាពទាំងនោះមកដល់សប្តាហ៍ថ្ងៃបាទគឺគួរឲ្យអាណិតមែនតែនក្មេងស្រីទៅតែអាយុ2ខួបតែប៉ុណ្ណោះបែរជាជួបរឿងដ៏គួរឲ្យខ្លោចផ្សាបែបនេះបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង3ត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា